មិនថាប្លង់ដែរមិញពីរនាក់ឥឡូវនេះឯងណាអាមួយក្រោមហ្នឹងណាពីសាឃើញខ្លាចនេះអាយអីសំថងពួកអូខ្លាចស្គមនោះរកអីគប់អាស្គមទៅនោះអាស្គមមកវាតាមមីកាកាអ
Không biết à. Tôi tiếp. Wow. Mà phải. Đây, đang cắt tiếp.